ស្ដីបងតលីមចង់លេងជាមួយបងដែរចាំមើលខ្ញុំខ្វះគ្នាទៅមកចាយជីវិតដូចអាចកាជីវិតនេះតកងត្រកអឺ Don't give up. Your teammates can still recall you. បងបានសិនជាក់ក្បែរខែលេអាការនេះបងសើការបានចាក់ប្លង់សេចេះចាក់នេះតកូននេះបាទសួរអាចារ្យស្មានរយៈប្រៀនផងអត់ប្រៀនទេអាហ្នឹងគេបាត់អឺគេចង់ថាគេមានទទួលប្រៀនទេមកអាហ្នឹងគេអភិវឌ្ឍផ្ទាល់ពួកព្រៀនវាប្រាប់ថាវាអត់ប្រៀនកណៃនៅដល់អញ្ចឹងតាមមិនចេះមកវាអ្នកខាងវិញអ្នកហ៊ានចាក់ខំសេហ្នឹងអូខេណាចាយ៉ាវាខកបាននៅហ្នឹងមិញអេក៏ហើយតោះបានតោះបានវាខកបងវាខកនេះណែទៅវាខកនោះអូយតាមមកលឿនគេធ្វើ homework អីអត់ដឹងផងបងអារឿង homework ហ្នឹងក៏មិនដឹងដែរយ៉ាអត់ទេយ៉ាបើមកទៅយ៉ាគេមកគេងក់ហើយគេគេយ៉ាគេមកផ្លៃហ្នឹង I'm recalling a teammate ឯងផងហើយមែនងក់មកគេយ៉ាអញ្ចេះគិតទុកមុនហ្នឹងដឹងទេជីវិតងាប់ពាក់បើកបដកតាអត់អត់ឯងកូនប៉ាអត់បត់ពិសោផងកូនឯងបងបើកបដកតាមិនត្រាចៃទាំងអស់គ្នាសួស្ដីបងគេសេតផងបងសេតអស់ខ្លាញ់បងច្រៃហៅទៅវិញមកឯងតាហ្គេមថ្មីមកហ្គេមនេះមិនទៅឡានទៅឡានមានជីអត់ផងនេះឡើងទៅ3នាក់ណ៎អានីតាចង់ធ្វើចេះធ្វើ homework កាអាចាស់មីនចាញ់លេខទៅសិតទៅសិតទៅបងប្អូនយើងក្នុងធីមណាហើយស្រីស្រីដូចគ្នាដែរចូលចាញ់លេខទៅបើផ្សោតស្ទេបើផ្សោតវិញខ្លួនដូចខាស្ទេបើផ្សោតឲ្យខ្ញុំអញ្ចឹងបងប្អូនអាកបថាយើងជាមនុស្សប្រុសត្រូវមានចំនួនខត្រីបើស្លាញ់មួយមិនគ្រប់ទេយកពីរបន្ថែមទៅយើងភីមានតែបងនឹងផងបាញ់វត្តអស់ផងបាត់អូយមកទៀតទៀតដល់តែខ្ញុំមកទៀតយ៉ាងណឹងខាន់មើលឡើងយើងពេញច្រើនបងប្អូនសម្រាប់ការជួយសែបងអូនវិញដែលខំតែពីស្លាញ់ញ៉ាំលើបាញ់ក្រោយមែនណែយូរម្ល៉ែអត់ហ៎ថ្ងៃលូនតែដាក់ឡែមកដាក់ឡែចាំអីឡើងអញបាញ់ប្រអត់អស់ពួកបាត់ហើយ